លោកលីកាស៊ីងអគ្គនាយកក្រុមហ៊ុន Ching Kong Holding ទ្រព្យសម្បត្តិផ្ទាល់ខ្លួន 33.3 លានដុល្លារមហាសេដ្ឋីរូបនេះត្រូវបានគេផ្ដល់ឈ្មោះហៅក្រៅថា Superman នៅក្នុងទីក្រុង Hong Kong ដែលជាទីតាំងក្រុមហ៊ុនជំនួញទូទាំងពិភពលោករបស់លោកតាំងនៅឥទ្ធិពលខាងផ្នែកនយោបាយនិងជំនួយរបស់លោកមានប្រភពមកពីការកាន់កាប់ក្រុមហ៊ុនផ្សេងៗរបស់លោកដែលរួមមានអចលនទ្រព្យទូរគមនាគមន៍ហិរញ្ញវត្ថុនិងបច្ចេកវិទ្យាជីវសាស្ត្របានធ្វើឲ្យអាស៊ីវិតផ្ដល់ងាកដល់លោកថាជីវរៈបរិសុទ្ធដែលមានឋានៈពូខ្លាំងបំផុតនៅក្នុងទ្វីបអាស៊ីក្នុងឆ្នាំ2000លោកកើតនៅថ្ងៃទី13ខែមិថុនាឆ្នាំ1928នៅក្នុងស្រុកឆៅចៅខេត្តខ្វាងតុងប្រទេសចិនលោកជាកូនប្រុសរបស់លោកលីយុងជីងជានាយកសាលាបឋមសិក្សាមួយកន្លែងនឹងបានរៀបការជាមួយនឹងនាងអេមីលីជីងយីតមីងដែលបានទទួលមរណភាពនៅក្នុងឆ្នាំ1990លោកមានកូនពីរនាក់គឺវិចទើលីនិងរីឆាតលីលីកាស៊ីងបានមកដល់ទឹកដីហុងកុងឆ្នាំ1940ជាជនចំណាក់ស្រុកដ៏ក្រីក្រមួយរូបហើយបានចាប់ផ្ដើមមុខរបរផលិតនិងនាំចេញផ្កាជ័រផ្លាស្ទិកលោកបានរស់នៅក្នុងជីវភាពមួយយ៉ាងសាមញ្ញបំផុតនិងបានបរិច្ចាគនៅទឹកប្រាក់រាប់លានដុល្លារទៅឲ្យសប្បុរសធម៌ទោះបីឪពុកលោកជានាយកសាលាបឋមសិក្សាមួយកន្លែងនៅក្នុងខេត្តខ្វាងតុងក៏ដោយលីកុងស៊ីងមានឱកាសតិចតួចណាស់ក្នុងការទទួលការអប់រំលោកមានអាយុ12ឆ្នាំនៅក្នុងឆ្នាំ1940នៅពេលដែលគ្រួសាររបស់លោកបានរត់គេចចេញពីការឈ្លានពានរបស់ប្រទេសជប៉ុននៅលើទឹកដីប្រទេសចិនមកដល់ក្នុងទឹកដីហុងកុងបានរយៈពេល3ឆ្នាំឪពុករបស់លោកបានទទួលមរណភាពលោកលីងកាស៊ីងបានទទួលអំរែកក្នុងការផ្គត់ផ្គង់គ្រួសារដោយការដើរលក់ខ្សែនាឡិកាជ័រនិងខ្សែក្រវ៉ាត់ជ័រនៅគ្រប់ច្រកល្ហកដើម្បីបានប្រាក់មកផ្គត់ផ្គង់ក្រុមគ្រួសារលីងកាស៊ីងបានឆ្លងកាត់ការលក់អស់រយៈពេលជាច្រើនឆ្នាំធ្វើឲ្យលោកមានសមត្ថភាពផ្នែកខាងលក់ក្រោយមកគាត់សន្សំលុយបានគ្រប់គ្រាន់លមមអាចចាប់ផ្ដើមអាជីវកម្មខ្លួនឯងគឺគាត់បានចាប់ផ្ដើមបើករោងចក្រផ្លាស្ទិកផ្ទាល់ខ្លួននៅក្នុងទីក្រុងហុងកុងឆ្នាំ1950នៅឆ្នាំ1958លោកមានជំនួយដល់ចម្រើនរូបលាស់មួយក្នុងការផលិតផ្កាជ័រផ្លាស្ទិកនៅបានត្រៀមខ្លួនរួចជាស្រេចដើម្បីពង្រីកមុខជំនួយនោះលោកបានដាក់ឈ្មោះក្រុមហ៊ុនរបស់លោកថា Ching Kong Industry ដែលយកឈ្មោះតាមទន្លេ Ching Kong ដែលគេស្គាល់ថាទន្លេយ៉ាសេឈ្មោះនេះតាមដឹងមកថាជាការនិយាយដល់ការហូរចាក់របស់ទន្លេទៅក្នុងទីកន្លែងដទៃទៀតជាច្រើនដែលប្រៀបប្រដូចទៅនឹងដំណើរការខាងចំណងសម្ព័ន្ធផ្នែកជំនួយនៅដើមឆ្នាំ1958នៅពេលដែលម្ចាស់ដីរបស់លោកបានដំឡើងថ្លៃឈ្នួលលីងកាស៊ីងមានប្រាក់គ្រប់គ្រាន់ដើម្បីទិញរោងចក្រនោះតែម្ដងនេះជាការវិនិយោគទុនដំបូងនៅក្នុងចំណោមការវិនិយោគទុនជាច្រើននៅក្នុងអចលនទ្រព្យដើមទសវត្សឆ្នាំ1960ជីងកុងបានផ្ទេរទៅក្នុងក្រុមហ៊ុនអភិវឌ្ឍនិងរៀបចំអចលនទ្រព្យក្រុមហ៊ុនដែលត្រូវបានផ្ដល់ឈ្មោះម្ដងទៀតថាជីងកុង Holding នៅក្នុងឆ្នាំ1971បានដាក់លក់ភាគហ៊ុនរបស់ខ្លួនដំបូងក្នុងទីផ្សារមូលបត្រនៅក្នុងឆ្នាំ1972នៅមុនឆ្នាំ1979លីកាស៊ីងបានហើយជាម្ចាស់ដីឯកជនដ៏ធំបំផុតនៅក្នុងទីក្រុងហុងកុងនៅគ្រាមួយភាពជោគជ័យម្ដងទៀតបានដឹកនាំលោកលីកាស៊ីង
ឲ្យពង្រីកការកិច្ចខំប្រឹងប្រែងរួមរបស់លោកទៅក្នុងទិសដៅថ្មីមួយតាមការទទួលយកក្រុមហ៊ុនមួយក្នុងចំណោមក្រុមហ៊ុនពាណិជ្ជកម្មអង់គ្លេសដែលមានវ័យចំណាស់បំផុត Hutchison Wang Pao ត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1977ដោយការបញ្ចូលគ្នារវាងក្រុមហ៊ុនដែលមានវិបត្តិហិរញ្ញវត្ថុ Hutchison International បានបង្កើតក្នុងឆ្នាំ1880នៅក្នុងប្រទេសហុងកុងនិង Farm Badock ដែលត្រូវបានចុះបញ្ជីលើដំបូងជាក្រុមហ៊ុនក្នុងទីក្រុងហុងកុងនៅពេលក្រុមហ៊ុននេះត្រូវបានស្ថាបនាឡើងនៅក្នុងឆ្នាំ1861នៅក្នុងឆ្នាំ1979លោកបានទិញយកភាគហ៊ុន 23% នៃ Hutchison Wang Pao ពីធនាគារហុងកុងនិងសៀងហៃហើយបានក្លាយជាជនជាតិដំបូងគេមានលទ្ធភាពកាន់កាប់ក្រុមហ៊ុនមួយក្នុងចំណោមក្រុមហ៊ុនមានវ័យចំណាស់បំផុតរបស់អង់គ្លេសដែលបានគ្រប់គ្រងសេដ្ឋកិច្ចហុងកុងយូរមកហើយជាច្រើនឆ្នាំលីនកាស៊ីងបានបង្កើនសមត្ថភាពរបស់ខ្លួនបន្តិចម្ដងបន្តិចម្ដងទៅដល់ 49.9% នៅដើមឆ្នាំ2004និងបានប្រើប្រាស់ Hutchison Wang Pao ដើម្បីប្ដូរទៅមុខចំនួនផ្សេងៗដទៃទៀតការបង្ហាញពីទេពកោសល្យមួយចំពោះការបង្កើតការលក់ដែលធ្វើឲ្យលោកទទួលបាននូវងារក្រៅមួយថាជា Superman នៅក្នុងអំឡុងទសវត្សរ៍ឆ្នាំ1980 Hutchison Wang Pao បានបង្រីកំពុងផែស្តុកទំនិញរបស់ខ្លួននឹងនៅក្នុងឆ្នាំ1985បានទិញភាគហ៊ុន 33% របស់ Hong Kong Electronic Holding បន្ទាប់មកបានចាប់ផ្ដើមពង្រីកមុខចំនួនរបស់ខ្លួននៅក្រៅទ្វីបអាស៊ីដោយចាប់ដើមនៅក្នុងប្រទេសចិនជាកន្លែងដែលកូនប្រុសទាំងពីររបស់លោកបានទទួលការអប់រំ Hutchison Telecommunication ជាសេវាកម្មទូរស័ព្ទចល័តរបស់ Hong Kong មួយដែលបានចាប់ផ្ដើមនៅក្នុងឆ្នាំ1985ហើយបានក្លាយជាក្រុមហ៊ុនដែលមានទូនាទីយ៉ាងសំខាន់មួយនៅក្នុងវិស័យទូរគមនាគមន៍ក្នុងទសវត្សរ៍ឆ្នាំ1990ការសាងសង់ប្រព័ន្ធទូរស័ព្ទចល័ត Orange PCS នៅក្នុងទ្វីបអឺរ៉ុបដែល Link Casing បានលក់ទៅឲ្យ Management នៅក្នុងឆ្នាំ1999ក្នុងទំហំទឹកប្រាក់ 14,600,000 ដុល្លារក្រុមហ៊ុនរួបរួមចម្បងពីររបស់ Link Casing គឺ Ching Kong និង Hutchison ត្រូវបានបន្ទាក់គ្នាដោយចំណងមួយយ៉ាងមាំគឺថា Ching Kong មានភាគហ៊ុន 49.9% របស់ Hutchison Wang Pao ហើយ Hutchison Wang Pao មានភាគហ៊ុន 85% របស់ Ching Kong Infrastructure ជាមួយនឹងវិនិយោគជិត 175,000 នាក់ជុំវិញពិភពលោកនៅដំណើរការចំនួននៅក្នុង39ប្រទេសបានផ្លាស់ប្ដូរទៅក្នុងក្រុមហ៊ុនផ្ដល់សេវាកម្មជីវបច្ចេកវិទ្យានិងអ៊ីនធឺណិតនៅដើមឆ្នាំ2004ក្រុមហ៊ុនរបស់ Ching Kong ផ្សេងៗបានតំណាងឲ្យ 11.5% នៃមូលធនកម្មសរុបរបស់ទីផ្សារក្នុងទីផ្សារមូលបត្ររបស់ Hong Kong Hutchison Wang Pao បានក្លាយជាក្រុមហ៊ុនដំណើរការកំពង់ផែដ៏ធំបំផុតរបស់ពិភពលោកនៅក្នុងឆ្នាំ2004នៅគ្រាដែលចំណែកនៃការលក់រាយនិងការផលិតរបស់ក្រុមហ៊ុនបានរក្សាទុកស្រាប់មានចំនួនច្រើនជាង 40%ໃນការលក់របស់ក្រុមហ៊ុននៅក្នុងទីផ្សារលក់រាយរាប់ពាន់កន្លែងដែលលក់ទំនិញគ្រប់ប្រភេទនៅជុំវិញទ្វីបអឺរ៉ុបនិងអាស៊ីលោកបានស្ថាបនាសាកលវិទ្យាល័យសាន់ថាវនៅក្បែរស្រុកកំណើតរបស់លោកក្នុងខេត្តខ្វាងតុងក្នុងឆ្នាំ1981និងបានបរិច្ចាគប្រាក់ប្រមាណ150,000 ដុល្លារដើម្បីសាងសង់បរិវេណរបស់សាកលវិទ្យាល័យទំនាក់ទំនងរបស់លីនកាស៊ីងចំពោះទីក្រុងប៉េកាំង
បានធ្វើឲ្យមានភាពមិនងាយស្រួលដល់អ្នកនយោបាយអាមេរិកនៅចុងទសវត្សរ៍ឆ្នាំ1990នៅពេលដែលអ្នកនយោបាយមួយចំនួនភ័យខ្លាចចំពោះការគ្រប់គ្រងកំពង់ផែរបស់លោកនៅឯជ្រោយទាំងពីរនៃបានណាម៉ាខេណលបានតំណាងឲ្យការគម្រាមកំហែងដ៏មានសក្តានុពលដល់សុវត្ថិភាពតំបន់ទំនាក់ទំនងទីក្រុងប៉េកាំងរបស់លីកាស៊ីនបានហត់ជាផ្លែផ្កានៅពេលដែលកូនប្រុសច្បងរបស់លោកត្រូវបានគេចាប់ជំរិតនៅក្នុងឆ្នាំ1996ជាជាងឲ្យប៉ូលីសហុងកុងពាក់ព័ន្ធលោកបានចំណាយប្រាក់125លានដុល្លារនៅក្នុងតម្លៃលួចខ្លួននៅតាមតែដឹងលោកបានសុំជំនួយពីរដ្ឋាភិបាលក្នុងតំបន់ហើយក្នុងឆ្នាំ1998អ្នកចាប់ជំរិតត្រូវបានវែងមុខរកឃើញនិងត្រូវបានកាត់ទោសប្រហារជីវិតការគ្រប់គ្រងអំណាចតាមបែបប្រពៃណីរឿងរ៉ាវភាគច្រើនបានពណ៌នាអំពីលីងកាស៊ីងថាជាបុគ្គលិកដែលមិនចេះប្រកាន់ខ្លួនថាក្រាន់បាល់និងចេះសន្សំសន្ចៃលក្ខណៈទាំងនេះហើយកំពុងដឹកនាំរបៀបរស់នៅដ៏សម័យបំផុតមួយដែលបានឆ្លងមិនចាំងពីសេចក្តីគោរពរបស់លោកសម្រាប់តម្លៃប្រពៃណីរបស់ជនជាតិចិនភាពស្នេហាមនុស្សជារបស់លោកបានល្បីសុះសាយពីពេញទ្វីបអាស៊ីដែលជាកន្លែងមូនីធីលីកាស៊ីងរបស់លោកនៅក្នុងឆ្នាំ1881មូនីធីបានបរិច្ចាគប្រាក់ប្រហែលជា500លានដុល្លារទៅក្នុងវិស័យសុខាភិបាលនិងអប់រំខណៈពេលដែលលីកាស៊ីងនៅតែបន្តកាន់កាប់មុខជំនួញរបស់លោកយ៉ាងសកម្មនៅក្នុងដើមឆ្នាំនៃសតវត្សទី21កូនប្រុសទាំងពីររបស់លោកបានចាប់ផ្ដើមកាន់កាប់តួនាទីសំខាន់ៗនៅក្នុងមុខជំនួញអន្តរជាតិRichard Lee ជាកូនប្រុសពៅនិងមានភាពស្វាហាប់ខាងមុខចំនួនជាងបងប្រុសគេមានក្រុមហ៊ុនផ្ទាល់ខ្លួនឈ្មោះថា Pacific Century Cyberworld ដែលបានវិនិយោគនៅក្នុងចំណាប់ផ្ដើមអ៊ីនធឺណិតផ្សេងៗនិងនៅក្នុងឆ្នាំ2000លោកបានទទួលយកក្រុមហ៊ុន Hong Kong Cable and Wireless Richard Lee ជាកូនប្រុសច្បងបន្តនៅខាងឪពុករបស់លោកដំណើរការចំនួនពីមួយថ្ងៃទៅមួយថ្ងៃរបស់ Ching Kong ក្នុងមុខតំណែងជាអគ្គនាយករងនៅឆ្នាំ2004អ្នកអង្កេតភាគច្រើនមានជំនឿថា Victor Lee នឹងស្នងមរតកនៅការគ្រប់គ្រងមួយចំនួនទាំងមូលរបស់ Lin Ka-shing